នាំមកជូនទស្សនាដោយបាកាស៊ូហ្គាស៊ីមានជាស្គម 100% ដែលអ្នកជំនាញចំណូលផ្អែមក៏អាចពឹងកម្លាំងបានអូយមើលចាស់ម្ចាស់សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំបាត់ទេម្ចាស់សត្រីចាំមានសេចក្តីសុខដែរម្ចាស់សត្រីប្រើគ្រីមឌីអូផ្លុយ $200,000ខ្ញុំគ្មានសមត្ថភាពទេវាច្រើនណាស់កូនស្រីខ្ញុំធន់ធ្ងន់ណាស់លោកស្រីខ្ញុំធ្វើគិតដើម្បីជួយកូនខ្ញុំតែប៉ុណ្ណោះទេលោកស្រីខ្ញុំសូមអង្វរណាស់លោកស្រីសូមមេត្តាជួយកូនខ្ញុំផងទៅខ្ញុំធ្វើគិតដើម្បីជួយកូនខ្ញុំតែប៉ុណ្ណោះទេខ្ញុំសូមអង្វរជួយខ្ញុំម្ដងចុះណាស់លោកស្រីកុំធ្វើអញ្ចឹងអីខ្ញុំនៅរកវិធីប៉ុន្តែខ្ញុំមិនហ៊ានធានាទេវាច្រើនពេកហើយខ្ញុំអរគុណហើយលោកស្រីបាទលោកស្រីរកបានលោកស្រីសុំខំមកកាន់លេខខ្ញុំនេះចុះនេះលេខនេះខ្ញុំនេះសិនហើយលោកស្រីម៉ាតាតុកតុកនោះចាន់ដងហើយម៉ាជួយជាមួយគាត់ដើម្បីអីទៅអញដូចជាសួរម៉ាក់ច្រើនពេកហើយរឿងនេះទោះជាម៉ាក់ស្លាប់ក៏ម៉ាក់សុំយកទៅជាមួយដែរបើមកអោប្រាប់ខ្ញុំទេខ្ញុំទៅជួបអាតាតុកតុកម្នាក់នោះហើយសួរគាត់ថាម៉ាជួយគាត់ដើម្បីអីទៅកុំណាកូនដនម៉ាក់សុំកូនកុំតែកកកកាយរឿងចាស់វាមិនល្អម៉ាក់ដឹងហើយតាថាខ្ញុំមិនចូលចិត្តអនណាដឹងឬខ្ញុំទេហើយក៏មិនចូលចិត្តណាមានអាកំបាំងជាមួយនឹងខ្ញុំនោះដែរអូអញ្ចឹងតាតើបានជាមានគេប្រាប់ថានាងនួនត្រូវគេបង្ខំឲ្យស្លាប់ដោយសារចង់កនេះឯងមែនទេមិនមែនទេម៉ាណាម៉ាក់នៅនេះមកពីណាទៅវាមិនមែនជារឿងល្អទេម៉ាយាយចារីបានឃើញផ្ទាល់នឹងភ្នែកនេះដោយសារគាត់នេះជាយាយរបស់ឯងតើបគាត់គាត់និយាយផ្ដាស់ពីហើយមកដឹងស្រាប់ហើយថាយាយគាត់ចាស់ហើយហើយគាត់និយាយផ្លែកៗមកក៏ដឹងដែរតាថាខ្ញុំនេះគឺមិនមែនជាចៅរបស់គាត់ទេគឺអានេះជាចៅរបស់គាត់មែនទេម៉ាក់បើឯងនិយាយអញ្ចឹងម៉ាក់គ្មានពីឯងនិយាយទេជាចាស់ម្នាក់នេះកាន់តែទុកកាន់តែនាំរឿងហើយHeh